ខ្ញុំសូមគោរពហើយជូនពរពុកម៉ែបវរមិត្តចិត្តឆ្ងាយព្រមទាំងក្រមុំនិងមេម៉ាយឲ្យបានសុខសប្បាយទាំងអស់គ្នាអឺអឺអឺមិនមែនអ្នកដើរសុំកយណាហើយក៏មិនមែនចោលដែរកំពូស្ដាច់លបែងគេថាលេងលបែងតើតែមានល្បិចចាញ់អស់របស់អង្គុយឲ្យមានរបៀបមកដល់ផ្ទះបីប្រពន្ធពីរបីប្រទេសអានេះបីឲ្យរៀបទៅប្រពន្ធខ្លាចអាប៉ោងគេគេមានចេញ4ចេញ5អាប៉ោងអាញាក់ខ្ញុំចេញតែមួយទេព្រោះអាប៉ោងអាញាក់ខ្ញុំអាប៉ោងញីអាប៉ោងគេអាប៉ោងឈ្មោលហើយបើចង់ដឹងថាអាប៉ោងញីអាប៉ោងឈ្មោលមិនមានកន្លែងសម្គាល់នេះអាប៉ោងអាប៉ោងនេះមានតែរុនមួយទេគឺអាប៉ោងញីវាមានអារុនញីតូចអារុនញីធំហើយបើសម្គាល់ឲ្យច្បាស់នេះញីដល់ម៉ងហើយនិយាយពីថាបើចង់ចាក់សុំបងប្អូនអញ្ជើញចាក់អាប៉ោងភ្នែកប្រាក់មកដល់ហើយចាក់សោយចាក់សោយចេញតែមួយចាំមើលខ្ញុំបាញ់ឲ្យមើលណាមួយតូចឲ្យមួយធំចាក់មើលមួយតូចមួយធំធំស៊ីអស់ណែចេញអាធំអឺឥឡូវម្ដងទៀតម្ដងទៀតម្ដងទៀតតុយអូចោលដាក់អាតូចឯដាក់អាធំតូចទៀតណាតូចទៀតធំណានិយាយពីអាប៉ោងបងប្អូនណាយចេញតែមួយដីគេចាក់ស៊ីចាក់ត្រូវចាក់ត្រូវដី3នឹមផ្ទះ3ហិកតាគោ3ខ្នងលក់ចាញ់អស់អាលីងយ៉ាងរៃមកពីប្រពន្ធទេប្រពន្ធគេប្តីគេទៅលេងលបែងចង់ប្រពន្ធគេរត់ទៅតាមក្រោយទៅប្តីអ៊ុតអាប៉ោងប្រពន្ធគេលេងអង្ឌូស៊ីគូថៃជាងលេនប្តីចាញ់អាប៉ោងប្រពន្ធភ្នាក់បៀយូអាដល់បើពូនឯងព្រះអើយព្រះអត់ឯងដល់បាញ់អាប៉ោងអ៊ុតចេះចំទឹកអស់ហើយភ្នែកមកងាកមើលប្រពន្ធពូននៅផ្ទះដាំតាបាយមើលតាកូនធ្វើតាស្រែចឹងបើវាចង្រៃហើយហ្នឹងថ្ងៃហ្នឹងវាយហើយប្រពន្ធមកដល់ផ្ទះហើយអើយភួងបផាអូនរៀបបាយរៀបទឹកឲ្យឯកឯកសវណ្ណមនីញ៉ាំឈ្មោះលយចាបងឯណាបាយបងអើយបងអត់កជាលីងអស់អាលីងពីកជើមើលទៅអាលីងឯបងកូនអត់បាយស៊ីដែរឥឡូវខ្ញុំយកទៅដាក់វត្តអស់ហើយហ៊ីហ៊ីអត់បាយស៊ីទៀតណាហឺមីហ្នឹងជួយត្រូវហើយអូនអូនថ្ងៃហ្នឹងវាយប្រពន្ធទៀតបងមកពីលេងលបែងវិញកុំវាយអូនបងឯងវាយអូនទៅពីយប់ក៏វាយថ្ងៃក៏វាយអូនឡើងចិត្តងាប់ណាបងយ៉ាយំទៀតយំទៀតតន់វាយហ្នឹងយំអើតបងឯងវាយខ្ញុំទៀតខ្ញុំទៅប្តឹងមេប៉ខ្ញុំទៅប្តឹងមេប៉អេមេប៉មេប៉ណាហ៊ានមកធ្វើអញ្ញាអត់បានទេខ្ញុំទ្រាំអត់បានទេបងប្អូននេះផ្ទៃខ្ញុំវាយខ្ញុំចិត្តងាប់ហើយខ្ញុំរត់ទៅប្តឹងមេប៉តានអូតើណោះអត់ត្រង់ឆ្កើតត្រង់កើតទៅហើយហេណាហ៊ានខ្លាំងវិញមេប៉ក៏មិនហ៊ានដែរចូលដល់ចម្រាក់តិនចាំមើលមកវិញដឹងគ្នាមេប៉និយាយពីថានៅក្នុងឃុំទួលអំពិលខ្ញុំហ្នឹងឯងជាមេប៉អូបងប្អូនហើយនិយាយពីថាតាំងពីគេដាក់ច្បាប់បំបត្តិអំពើហិង្សាក្នុងគ្រួសារអីគេបំបត្តិលបែងទាលាអាវ៉ាសែឥឡូវហ្នឹងប្រជាពលរដ្ឋយើងគាត់ចេះដឹងច្រើនហើយគាត់ក៏បំបត្តិដែរឥឡូវអត់សូវមានទេ អត់សូវមានណាវាយគ្នាសូវមានអីជាពលរដ្ឋស្រុកខ្មែរយើងឡូវយើងគុំកើងណាណាហើយខ្ញុំជាមេប៉ុស្តិ៍ហ្នឹងក៏សប្បាយចិត្តណាស់ដែរនិយាយពីថាសប្បាយចិត្តមកពីនិយាយពីថាប្រជាពលរដ្ឋគាត់ចេះដឹងច្រើនអូថ្ងៃនេះញាក់ភ្នែកស្ដាំនិយាយពីថាចំណាំតែមានលៀបសើវាយវទាបាក់មើលទាយមើលវាយអតៈបាក់អាទាបបេមាត់ពាក្យស៊ីជ្រក់ឆ្ពៃហើពោះប៉ិនពុករត់ទៅជ្រកស្ពានលៀនអាចឆ្ប៉ាន់មានគេមកប្តឹងហ្មងមានគេមកប្តឹងហ្មងអើយលោកមេប៉ជួយខ្ញុំផងលោកមេប៉ហ្មិចម្នាងអាដូចប្រពន្ធញ៉ាំចាហើយចុះមុខអីក៏រឿងហើមធំហ៎ម៉ូនអើយប្តីខ្ញុំមកពីលេលបាយវិញចាញ់អស់លីងហើយដល់ពេលឥឡូវវាយខ្ញុំចិត្តងាប់ហើយលោកសូមប្តឹងលោកមេប៉លើទៅជួយមើលខ្ញុំផងហើយកុំញ័រពេកមើលមេនាងអូមបបាក់នេះឥឡូវតោះទៅទៅមើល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 អញ្ញាហ្នឹងវាអាម៉េចវារៀនចេះដឹងដែរមិនក៏វាធ្វើចឹងអត់អឺអើលោកអូនញាក់អូនញាក់អើយនៅផ្ទះអត់ហ្នឹងអើយលោកអូនញាក់នៅផ្ទះអត់ណាគេរយណាមកចាក់អាប៉ោងហ៎បើចាក់អាប៉ោងលក់ប្រពន្ធបាញ់អាប៉ោងទៀតលើហេខ្ញុំហ្នឹងជាមេប៉ុស្តិ៍ណាលោកអូនណែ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 លោកប្អូនឯងម្នេះមើលឈប់ឮថាមេនាងណែគាត់ប្តឹងថាលោកប្អូនឯងហ្នឹងវាយគាត់ឲ្យលេងលបែងលេងអីហ្នឹងលក់ស្រែលក់ភ្លឺអស់ហើយអើយលោកពូអាខ្ញុំវាយតែប្រពន្ធខ្ញុំទេខ្ញុំមិនវាយប្រពន្ធលោកពូឯងទេណែណែលោកប្អូនស្ដាប់តាមខ្ញុំសិនណែលោកប្អូនឯងមើលផ្ទះគេចិត្តខាងឯងមើលផ្ទះបងហ្នឹងណែប៉ុណ្ណាណីមកពីគេធ្វើការប្រពន្ធធ្វើរោងចក្រប្តីធ្វើសំណង់ធ្វើអីតិចតួចចឹងទៅងាកឡើងគេមកជួបប្រពន្ធកូនគេវិញគេបានសេចក្តីសុខកូនគេក៏បានចូលសាលាចុះបើលោកប្អូនឯងលេងលបែងអស់ស្រែអស់ចំការអស់ដីឥឡូវមានអីមានតែទុកសោកតែរងអង្គមកកំប៉ុងច្រកហ្នឹងអត់បានដែរណែអូនអូនឯងត្រូវចេះស្ដាប់ណាហើយជីវិតអ្នកលបែងនេះដូចពាក្យលោកថាជីវិតអ្នកលបែងតែងតែប្រកាន់ឃើញគេដូចក្តាន់ខ្លួនឯងដូចខ្លាឈ្នះយកមកស៊ីចាយសបាយហឺហាពេលចាញ់កាលណាខ្ចីបុលបញ្ចាំណាក្មួយស្ដាប់បានអត់អើលោកពូគ្រាន់តែលោកពូនិយាយអញ្ចឹងខ្ញុំភ្ញាក់ខ្លួនដូចជាខ្មោច7ថ្ងៃអញ្ចឹងលោកពូអូនចាបងបងខុសហើយអូនបងចាប់ពីថ្ងៃនេះទៅបងនឹងខំរកស៊ីចិញ្ចឹមប្រពន្ធកូនបងនឹងខំរកស៊ីនៅអំពើសុចរិតបាទសូមជម្រាបសួរលោកគ្រូគ្រូបាទសូមជម្រាបសួរបងពីកោទីការនេះបាទសូមជម្រាបសួរបងបងបាទជាពិសេសនោះជាពិសេសសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទស្សនានៅទីនេះបាទខ្ញុំអញ្ញាទេតមានលើលោកខ្វះខាតសូមខន្តីអភ័យទោសដល់រូបខ្ញុំផងដកបាក់បេះដូងដាក់ខ្ញុំមួយមកបាទបាទសូមអរគុណបាទសូមជើញគណៈកម្មការបាទតែការសម្ដែងបាទចាអរគុណច្រើនហើយឈ្មោះហ្នឹងគឺឈ្មោះញាក់អញ្ចឹងហ្មងមិនមែនឈ្មោះពីមុនមកមិនមែនឈ្មោះហ្នឹងឬក៏ឈ្មោះពិតប្រាកដឬក៏ឈ្មោះក្នុងសាច់រឿងអឺឈ្មោះនេះគឺមិត្តភក្តិបងប្អូននៅស្រុកគេដាក់ពនាមឲ្យនេះគ្រូអូគេឃើញដូចថាចង់លេងកំប្លែងលេងអីចឹងគេដាក់ឈ្មោះឲ្យអញ្ចឹងហ៎បាទបាទញាក់អញ្ចឹងហ្មងហ៎មេងជួនកាលពេលផឹកម្ដងម្ដងចេះញាក់ចេះ មួយខ្ញុំអិនមនិតចាហើយចេះលេងយូរហើយនៅកំប្លែងអឺខ្ញុំជាការខ្ញុំរត់នឹកខ្លួនឯងនិពន្ធខ្លួនឯងអីខ្លួនឯងគឺដូចថាយើងដើររកស៊ីជិះម៉ូតូដើរទិញអាគុយចាស់ចាស់ណាគ្រូជិះម៉ូតូដើរទិញហ្នឹងរត់នឹកលើម៉ូតូហ្នឹងណាហៅទិញទិញទៅហើយដល់ពេលណាអត់ហៅទិញយើងដើររត់នឹកជប់ពេលដើរដឹកអាគុយហើយរត់នឹកម្ដងម្ដងមានដែរជីជីកលិចដួលម៉ូតូអីទេអត់ដែលទេអ្នកគ្រូអើយបកែដែរចឹងចាហើយចឹងលេងលេងក៏លេងម្នាក់ឯងទៀតបាទហើយចឹងអត់ប្រមាណថាបើយើងចេះសម្ដែងពិតប្រាកដយើងលេងម្នាក់ឯងចឹងរហូតឬក៏ចង់មានជាក្រុមដែរអត់ទេអ្នកគ្រូខ្ញុំចង់ចូលជាក្រុមបាទចង់ធ្វើជាក្រុមបាទដូចថាក្រុមបងបងគាត់ពីមុនចឹងគាត់ខ្លាំងខ្លាំងបើបានខ្ញុំចូលទៅបានសុំហាត់រៀនពីគាត់ខ្ញុំនឹងខំប្រឹងមែនទែនព្រោះខ្ញុំស្រឡាញ់ហើយណាមួយខ្ញុំមានតែឯងទៀតដឹងរកក្រុមណាដល់អីណាអ្នកគ្រូអូឥឡូវយើងលេងម្នាក់ឯងសិនណាបាទបាទចាអត់អីទេប្រឹងតស៊ូតិចទៀតទៅចាអញ្ជើញបងបាទចំពោះបងអូនគឺថាសាច់រឿងមានការអប់រំល្អហើយការនិយាយទៀតសោតទោះបីជាយើងនិយាយម្នាក់ឯងការដូរសម្លេងវា កំ pl ែងហើយនឹងឪពុកនោះវាអត់តន់ដូរដាច់មិនមែនជាការបញ្ចូលសម្លេងទេវាជាការនិយាយកំ pl ែងប៉ុន្តែជាការសម្លេងវាជន់គ្នាបាទបាទហើយបងអូនគួរតែជ្រើសរឿងណាដែលសម្រាប់ម្នាក់ឯងលេងដែលមានចំនួនតួតិចបាទដើម្បីដើម្បីឲ្យមានភាពតាក់ទាញជាងនេះអំបញ្ញមិញនេះគឺមិនសូវមានការតាក់ទាញប្រហែលប៉ុន្តែគ្រាន់តែឃើញថាយើងបានបង្កើតគំនិតខ្លួនឯងផ្នែកផលិតខ្លួនឯងនិពន្ធខ្លួនឯងដូច្នេះគឺថាជាការកត់សរសើរមួយដែរបាទអរគុណបាទជាបន្តបាទសំជិញសាច់រឿងគឺឃើញសប្តាហ៍នេះល្អជាងសប្តាហ៍មុនមុនមានកលៈលេងល្អប៉ុន្តែប៉ារ៉ូលនៅអត់ទាន់បានដាក់ទម្លាក់ពីឲ្យគេសោចនៅឡើយទេណាអូនចាត្រូវប្រឹងរកអ្វីដែលប្លែកប្លែកហើយប៉ារ៉ូលក៏ប្លែកអូនត្រូវដឹងថាប្រជ្រះពាក្យដែលប្រជ្រះភ្លើល្ងងបាទបានសោចកុំយកយើងក៏ប្លែងតែចាក់បដោយអត់សោចទេណាពេលដែលគេបដោយទៅយើងប្រជ្រះមកបានសោចហើយសំខាន់គឺបងប្រាប់ចំណុចដែលល្អក៏ប្លែងគឺត្រូវចាប់កតុយគេយកមកនិយាយបាទចាកតុយគេតម្លាក់ធម្មតាយើងចាប់កតុយនឹងយកមកនិយាយកតុយនឹងគេនិយាយពាក្យត្រឹមត្រូវតែយើងអត់បោះទៅអត់ត្រឹមត្រូវបានទេតែត្រឹមត្រូវចាក់បដោយដូចគ្នាគឺអត់សោចទេគឺប្រជ្រះបំផុតអ្នកក៏ប្លែងអរគុណអូនបាទសូមអរគុណសម្រាប់សិនណាបេក្ខជនអរគុណច្រើនបងប្រុសបាទសូមអរជូននៅបេក្ខជនទី2របស់យើងបាទគឺក្រុមនៃអ៊ូចសូមអញ្ជើញទស្សនាទាំងអស់គ្នាបាទជំរាបសួរទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសប្បាយចិត្តណាស់ព្រោះអីនាងខ្ញុំមានសង្សារក្មេងហើយស្អាតមានទៀតហើយនាងខ្ញុំកំមុំចាស់ដល់ពេលប៉ះនឹងស្មៅខ្ចីអញ្ចឹងរឿងអីថាមិនសប្បាយចិត្តបញ្ញាប់ទៅជួបគាត់ភ្លាមចាអ្នកមានជន់ថ្មីមានជាសិទ្ធិចាយសុទ្ធដុល្លារយ៉ាអ្នកមានជន់ថ្មីមានជាសិទ្ធិចាយសុទ្ធដុល្លារអើយបានហើយដុល្លារច្រើនពេកលែងចាយលែងអីអស់ហើយហើយជំរាបសួរទស្សនិកជនសឹងអារ៉ាង៉ាសេយោអលកាសាមីដាខ្ញុំមកពីប្រទេសកូរ៉េខ្ញុំចេះតែប៉ុណ្្នឹងឯងគេនិយាយថ្ងៃមុនគេស្អីលប៉ប៉ប៉សេយោខ្ញុំអត់ដឹងទេដឹងតែប៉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 សេយោអើយថ្ងៃនេះសប្បាយចិត្តថាមានមិត្តភក្តិមួយវាទេមកយប់មិញវាសុំខ្ចីឈ្មោះវាឈ្មោះអាខ្ចីនាយជើរហូតនាយជើដែរបើមើលមុខស្រដៀងដូចលីសាឡុងចឹងដូចទូហុងកុងហូលីវូដចឹងងាប់ហ่าដូចកែបោកសោះនេះនេះកែងចេះក៏បានដែរណាប្រាប់ថ្ងៃនេះមានការបន្តិចឡើងមកកពតជីឡានពីបាត់ដបងមករកពឹងមិត្តភ័ក្តិដើរលេលើខានមកយូរហើយរាប់ឆ្នាំមកហើយជីឡានមកមិញនិយាយពីថាពីបាត់ដបងមកនិយាយពីស្ពឹកហើយវាវាវាសពុនប៉ុនដៃសពុនជើងមានរឿងអាជីឡានហ្នឹងទៀតជីមកឡោតិចជ្រុះពងបាត់ហើយប្រាប់ថាវាវាវាប្រាប់តកងឡានថាបងរកបន្ទប់ទឹកសិនណារកអាដាប់ឡាវេសេដាប់ឡាវេសេសេដាប់អាហ្នឹងមិនអង់គ្លេសបានតែឲ្យជប់ថាបងខ្ញុំក៏បូតថងឡើយហើយវាចង្អៀតជីឡានក្រុងអត់មានទេជីឡានទូរីសឃើញចង្អៀតមានណាមកសន្ទុះប្រាប់ថាបងទប់មិនជាប់ណាខ្ញុំលបូតថងទៅតលេចែតលេចែមានណាគេអត់ទៅមុខអស់នៅក្រោយខ្ញុំតែឯងមកកអុយមកកអីហ្នឹងអេអានេះអ្នកឯងហ្មងអេអានេះអេអានេះលឺល្វើយល្វើយដល់អានេះអញនៅត្រង់នេះអឺតែឯងអញភ្លេចមើលគ្រឿងហារឹមមិញតែឯងមានគ្រឿងហារឹមហ្មងហ្មងអូឯងថាឯងមិញឯងចង់និយាយថាអញគ្រឿងសង្ហារឹមអត់ទេអញថានេះគ្រឿងហារឹមហើយប្រភ្លឺទៀតតបតែក៏មនុស្សកមួនណានេះនេះថ្ងៃក្រោយបញ្ចូលផ្ទះអញតែប្រាប់អញមុនប្រចាត់ឆ្កែទេស្អីបើអញដើរមិញឡើយរៀបរាប់រៀបរាប់អញដល់នឹងអត់ដឹងខ្លួនហងអញឲ្យដល់នឹងអត់ដឹងខ្លួនទេអឺអញមានរបស់ផ្ញើឯងឯងមានរបស់ផ្ញើអញអូយលុយអាមិត្តភក្តិអូយលុយសមៅបាត់បងក៏មានដែរអញក៏ឲ្យតែទិញឲ្យមកភ្លើទៀតហើយទិញឲ្យអញអឺអឺអញប៉ុន្តែអញមកនេះមកមានការអញពឹងឯងតិចឯងពឹងអញរឿងអីអាពឹងឯងឲ្យតាថាជួយអញបើរឿងហ្នឹងតាក់ទងវារឿងតិចទេប៉ុន្តែវាធំអារឿងតិចតែវាធំហើយពឹងអញថៃសើឆ្អឹងអញ្ចឹងពឹងបាក់នេះឯងធ្លុះគ្រូអញកុំពឹងខ្លាំងពេកអញពឹងឯងហ្នឹងវាបើឯងឯងជួយជួយអេបើឯងប្រាប់អញផងអាណាជួយឯងមកឆ្លើយមកចាចងាប់វិញក៏បានដែរអេកុំតាន់ងាប់អាប្រភ្លើមឲ្យឲ្យអើឯងតាន់បានមើលស្រួលបួផងអញចង់ពឹងឯងអញមានសង្សារឯងមានសង្សារអញណាគេពីកពតមកអាពីបាត់ដបងមកហ្នឹងអញមកជួបស្រីណែអញនៅកពតហ្នឹង លេងតាម Facebook ផងឆាតផង អាស្អីគេ Facebook Facebook អាណាដឹងសម័យឥឡូវគេហៅ Facebook អញចេះលេងលេង Facebook ចុះឯងថាមិញសង្សារស្អីគេសង្សារ សង្សារហ្នឹងមនុស្សស្រីមនុស្សស្រី មនុស្សស្រី ជាសត្វគេហៅញី មនុស្សស្រីគិតជាសត្វគេហៅញី អេ ចង់ម៉ែឯងញីដែរ ម៉ែអញញីម៉ែអញនឹកគាត់ស្រីគេនិយាយសត្វបើសត្វញី សត្វញី អើ ហើយបើស្រីអើមនុស្សគេយក មនុស្ស ស្រីហ៎ ស្រីស្រីស្រីអឺ ចុះមួយថ្ងៃមិនប្រាប់អញអញវាច្រឡំអញងាប់នេះ ហេតុអ្នកក្រមកពឹងគេទុកចិត្តឲ្យ ឡើងចេះអាមិត្តភ័ក្ដិហែងមកពី អញ ឆ្ងាយ ពឹងអញចេះអញអត់និយាយច្រើនទេ ស្អីទៀតហើយ អញក៏អៅអញមិនអន់ អើអៅហែងអន់តើ ក៏អៅអញបើលើកចេះវាមិននងតនុយក៏វាមិនកើតបើឃើញក៏ចប់ចប់ អួយពងហែងនៅនេះកុំលើកខ្លាំងពេក អញចង់ចៃអៅអញតិចមើល ហើយចៃអៅអញ ចៃអញពាក់អញអញចៃអញហ្មងថ្ងៃហ្នឹងអញចាប់អញតិច អូអញចង់ចៃមកទួខ្លួនណា ចៃមកទួខ្លួនឯងមក ចៃរបស់អោរបស់អញទុកណា អញអត់ចៃអញទេហ្នឹងអញចៃអាខោអាវឯង អើចៃតែខោអាវឈប់អាយអានេះអាយបខំអញអាយយកខ្សែកមុនណាឈប់មើលអញទៀងដាច់កអញអានេះ ចាំម៉ែអញមកពីក្រែងកាល ម៉ែអញមកស្អែក អីអើញាត់តិចទៅថ្ងៃហ្នឹងលឿនលឿនលឿន យក មកឡូវគេទេមកមិញមកឡូវអី យកយកអ៊ូយ៉ាអាដល់អើអញ្ចឹងដែរលងាលងាលងាមែនតើណាអញពាក់ទេអើហែង បាទប៉ុណ្ណឹងអញមានអញមានអាវផ្ញើឯងមួយដែរ ឯងទិញអាវផ្ញើអញអូបាត់តែអញតំណងអើយ មកឆ្ងាញ់ហ្មង អាវអីអា ឯងកំនឺមកដឹងអាឆ្អាតមក អើទិញណា ការមានអីចម្រោះពាក់ពាក់ពាក់ឯងងា អញលងា ងាផងហ៎ តែអញចឹងម៉ាស៊ីនជាក់ច្រើន អី អញពាក់ទៅស្អាតទេហ៎ បើមិនស្អាតអញទិញមកឯង អញជួយសោកអញភ្លេចភ្លេចមកហ៎ ចាសោកខ្លួនឯងហែងមានណាចាំ អញតិច ញាប់ទិញមក ញាប់ទេឯងបញ្ញាប់ទៅណា ដល់ម៉ោងឡើយ ដល់ម៉ោងទៅណា ដល់ម៉ោងម៉ែឯងមក អីម៉ែអញតែមកស្អែកលេលើថាម៉ែអញមកស្អែក ញាប់ញាប់ទេមកឡើយគេទេមកនេះសង្សារ ណាទេមក សង្សារ សង្សារអញថាតម៉ែអញ ខោអញ ឲ្យជួយដាក់តិចមក ញាប់តិចញាប់តិចញាប់តិច អើញាប់តិចយ៉ានេះញាប់ស្រួលណា ញាប់ នេះស្រួលមែនតើ ស្រួលហើយស្ថានភាពវាតន់ហេតុការ ស្ថានភាពតន់ហេតុការ ហើយស្គាល់ទេ អញស្គាល់តើ អឺ នេះខំ អានេះបងប្អូនអានេះអាឬមកហំសំបើវាដែរហ្នឹងចេះទិញឲ្យរើហ្នឹងសិតសានៅបាត់បងផ្សាយគេសា សាឡុងគឿ អេមែននេះគេជាប់ឡាវ សាអូអាស័យ សាអូរត់ក្រោះឥឡូវចេះខោហ្នឹងក៏អញនេះទៀតហើយហ្នឹងអញចេះខោអញមិនហើយកំបាច់ហ่ะ អញចេះខោអញ តើអើប៉ុណ្្នឹងបានណា អញចេះយកហ្មងអា អេបានបានអញ នេះបើជើងយកអស់អា អឺបានបើជើងដែរ អ៊ុយអញទៅស្រាបក្រោយអាអញខ្លាចគេឃើញអានេះ អេបាច់អញអត់យក អត់យក អត់យកខោទេ យកទៅអី បានអញអត់យក អ្នកមានគេលេងល្អអាហ្នឹងមិនមែនអ្នកមានអ្នកក្រវិញណា មានអ្នកក្រអីបានអញនេះ អើអញយកអត់ទៅអញពាក់អានេះមែន ចិត្តដល់ហើយនេះគាត់ថានៅម្ដុំហ្នឹង នេះនេះនេះហើយពាក់សក់ពាក់សក់ ផ្ទះលេខ3 ពាក់សក់ពាក់សក់ ចិត្តម៉ែធីវីផ្លូវតបុយហ្នឹងហើយ មើលទៀតឯងដឹង ប៉ះហ្មង អញអញអញទៅអ្នកមើលផងអញសុំឯង មានម្ចាស់ផ្ទះអត់ផ្ទះហ្នឹងហើយនេះ ចាំចាំចៅប្រុសហើយ បងមានម្ចាស់ផ្ទះអត់បង វាតាមអស់វាបាទអាត់មើលលឿនលឿនបាទ បងមានម្ចាស់ផ្ទះអត់ ខ្ញុំគេមកលួយមួយ ចំផ្ទះណាអត់មានមនុស្សចឹងហើយកូនខ្ញុំខុសផ្ទះម្ចាស់ផ្ទះ ជប់សិនណា ម្ចាស់ផ្ទះនៅអត់ ខ្ចីខ្លួនឯងមួយថ្ងៃទៀតអាត់ណា ម្ចាស់ផ្ទះ ដូចប៉ាត់ឪហែងឆ្លក់ចង់ងាប់ អាត់ទេ អូយធុញនេះក្តៅក៏ក្តៅហត់ក៏ហត់ម្ចាស់ផ្ទះក៏មិននៅខុសផ្ទះទេដឹង អាយនោះក្រោយសិន ទៅវិញឥឡូវហ្នឹង អាយនោះក្រោយសិន ស៊ីម៉ោងគេដល់ហើយ បើកវាណា ចាស់ផ្ទះ នោះក្រោយចុះនេះទុកចុះនេះ នៅផ្ទះអត់ហ្នឹង អឺអូនណាលឺហើយ បើកទ្វារតិចមើល អឺអញបើកហើយប៊ីអឺ ហាត់នេះកប់កប់ ចាក់បងហ្នឹងសល់ពីគេម៉ែបងមិនខ្វះមើល ហ្នឹងអូ ភ្លើងដាក់សិតតែភ្លឹបភ្លែតចឹង តែបងឯងស្អាតហើយរូបចម្លាក់បងឯងក៏ស្អាតស្អាតដែរ រូបចម្លាក់នេះចេះទិញមួយមិនថោកទេណា ហ្នឹងបងឯងយកមកពីណា រូបចម្លាក់កមួននេះមើលឡើងឡើងឲ្យលងហ្មងឡើងព្រិលហ្មង តែគេចាក់ចឹងណាបង រៀបចាក់កមួនទិញមួយ2500នោះម៉ាត់ ហ្នឹង អើអាយ៉ាយកអីអញទៀតអឺល្អនេះអ្នកមកខ្ញុំ ប្រើអីត្រូវការប្រើបានសល់តែ2នាក់ទៀតទេ អញមិត្តភក្តិឯងអានេះ មិត្តភក្តិអីឯងពួកម៉ាក់អញឯងធ្វើធ្វើហើយឯងចេះដើមដល់ស្រីឯងធ្វើដំណើរស្រីបង អើធ្វើដំណើរស្រីដំណើរដើម ហើយមកដល់ឃើញចាក់ស្រីហើយក៏មិនចេះជម្រាបសួរអ្នកបំរើបងឯងនេះយ៉ាប់ណាស់ កុំកាន់វាកុំកាន់វានិចគួតអស់តើវាបាវាហត់នៅឡប់ឡើងអាក្បាញ់ មកតែបងឯងក្តៅបងស្រែកទឹកក៏ស្រែកទឹកហើយបងឯងអត់មានឲ្យអ្នកបំរើបងឯងហ្នឹងរត់ យកភេសជ្ជៈមកភេសជ្ជៈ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  អ្នកបំរើអីស្ទួអញ្ចឹងបង ភេសជ្ជៈអាតិចតិចច្រឡំមក ភេសជ្ជៈ នេះអឺមាននឹងអស់អាខ្មៅមានក្រហមមកមក ហើយចាក់ខ្លួនឯងនោះ អីអញណាមកអឺងាប់ទៅ បងឯងតែបំរើចាក់មកបងឯងម្ចាស់ផ្ទះហេតុអីក៏ឲ្យចាក់ខ្លួនឯងអញ្ចឹង មិនចាក់អុយ ឯងចាក់ទៅហើយបើកបើកឯងនេះហេមកមកចាក់មក ចាក់អានេះអញចាក់ បងឯងឈានក្បាលអូនណ៎ ខ្ញុំលឺមកអត់អីអើបង ផ្ដាច់ឥឡូវណា អី មកស្រែកទឹកនេះស្មានណាបានទឹកបានអីហូបណា អឺអីសំរៃអញមកពីណាជីឡានហត់ផងធំយល់ដែរបងអ្នកបំរើបងឯង ជីឡានហត់ផងអញ ស្ដាយវា មក បង បងនឹកឃើញអៀនខ្លួនឯង ខ្ញុំមិនខ្ញុំយកសពបងយកសពឃើញពោះធំអើយធំ មិនចាស់បងផ្ទះបងសពថ្ងៃនៅបាត់បងមិនបងធ្វើផ្ទះធំនៅហ្នឹង ហ្នឹង អឺផ្ទះធំម៉ែអូបងសល់និយាយថាគ្រឿងហារឹមចោលពេញហ្នឹងមានចង់អារបៀបរូបទើយក៏មានចាស់ក៏មានវ៉ែនតាថែមឧបករណ៍មកឆ្ងាញ់ ហ្នឹងហើយបងសម័យណាស់ស្អាតស្អាតណាស់ខ្ញុំមិនស្អាតទេខ្ញុំអៀន អាតហ្មងតែបង ដល់ពេលឃើញបងឯងផ្ទាល់អញ្ចឹងទៅធំអៀនណា បាក់បាក់អូនបាក់ តាលឿនបងញ៉ាំហ่ะ តិចអើយអែមហ៎ អែមហើយបងឲ្យប៉ិនញ៉ាំមិន ណាភ្លើ អែមដែរមិនអត់ នេះ អែមអត់ណាហ្នឹងបង អត់បងតិចចិត្តហ្មងតែបងឯងមិនសិនតិច អែមបងអែមអត់អែមអត់ ផ្អែមណាបងហើយបងអាយប់មកខ្ញុំយកសពឃើញពោះធំហើយធំដល់ពេលមកជួបផ្ទាល់ទូចមួយអី អញចង់ហ៊ានគៀកសោះ ហើយបងឯងអែអែហ្នឹង វាអៀនឯងមើលឯងឯងដាក់បងឯង តើបង អូយ អាណាធ្វើបាបអញឆ្កែ ណាទឹកស្អ៊ីវឯងផឹកអញចាក់ឯងផឹកហើយយកច្រឡំអញចាក់ឯងចាំឯងហ៊ានផឹកទៀតឲ្យវាណា ញ៉ាំដែរ អត់ណាពីនេះមិនតា ញ៉ាំអស់ហើយមែនលឿនលឿននេះ បងចាក់បងផ្ទះបងនេះដែលកូកាបណ្ដាក់10ទឹកស្អ៊ីវចាអញ អត់បានជុលអីសោះបងឯងញ៉ាំលឿនម៉េះ ហើយណាណៃអញភ្លេចកាត់ចុងហ៎ ហើយអ្នកបំរើបងឯងចឹងដែរអត់ចេះមកបក់មកអីសោះនេះក្តៅក៏ក្តៅ វិញ ចា ម្នាក់ ចា បក់ឲ្យអញក្រោយ បក់ឯងក្រោយអើបក់ឲ្យបងឯងក្រោយ អ្នកបំរើបងឯងស្ទួ មកជីឡានបង ទៅយល់ចិត្តដេញម្ចាស់ផ្ទះទាំងម្ចាស់ស្រីអីសោះហ្មងណា ឲ្យវាផឹកឲ្យវាងាប់ហ្មងមកវាហត់តន់ទៅវាផឹកអស់បាត់ហើយញ៉ាញ់ ឆ្ងាញ់បង បងអត់តន់ផឹកទេបងមិនផឹកលឿនណាហើយមកទៀតមកទៀតអញណាមកអញ មកទេបងហើយអ្នកបំរើបងឯងមកចឹង តែអ្នកមកអញអញមកចេះចឹង អើអញចង់ធ្វើចង់អីអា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 ភ្លើងមកឲ្យយកទៅស៊ីអញផឹក អញសុំអញតាន់តិចនេះអញទៅណាមកតទៀត អីតទៀត បងឯងជប់ភ្លាមអញ្ចឹងបងឯងបោកប្រាស់ខ្ញុំមែនទេ ណែនេះណាមកបង ណែនិយាយកជ្រូក មុខវាដូច មុខប៉ុណ្ណឹងដែរសំរកប្តីក៏ក្រលហាមចា មុខដូចលមា ខ្ញុំមិនទាន់យកគាត់ជាប្តីណាខ្ញុំគ្រាន់តែមកសិក្សានិងមើលផ្ទះផ្ទះបាយគាត់ អញដល់តែសងសាឲ្យថ្ងៃក្រោយមើលផងសបល់វាហ្នឹងឯងអ្នកមានសបល់ខ្ញុំឯងអ្នកមានណា អូននៅស្នេហ៍បងដូចគ្រាមុនទេ បងតែតាអូន អូននេះមើលនេះ អូយបង បាទឥឡូវបានណា បើសិនជាបងឯងអត្តចរិតល្អហើយមានចិត្តស្រឡាញ់ខ្ញុំពិតខ្ញុំនឹងស្រឡាញ់បងឯង មែនណា ខ្ញុំមិនគិតមានក្រទេបង ចឹងចរិតស៊ីនវិញក៏បានណាចូលតែប៉ុណ្ណឹងនេះ បង បាទសូមអរគុណ បាទសូមអរគុណ បាទអរគុណបាទសូមអញ្ជើញគណៈកម្មការរបស់យើងបាទបាទ បាទចំពោះក្រុមនេះអ៊ូចនេះខ្ញុំបានកំណត់សម្គាល់ទៅលើការសម្ដែងគឺលើប្អូនស្រីមានលក្ខណៈបាទឆាលរស់រវើកហើយសម្លេងច្បាស់ច្បាស់ល្អការសម្ដែងហ៊ានបាទដូច្នេះចង់និយាយថាបើលុបហុកឬអកប់ឃ្លៀ បាទបងអូនហ៊ានសម្ដែងល្អហើយចំពោះបងអូនពីរអ្នកទៀតអូម្នាក់នោះបងអូនខាងរៀងខ្ពស់ជាងស្ដើងបន្តិចហ្នឹងគឺមានលក្ខណៈមួយថាការនិយាយស្ដីហ្នឹងណាមានលក្ខណៈយើងស្ដាប់ទៅវាភាពតាក់ទាញវានៅស្ទើរដោយសារពីខ្លះយើងស្ដាប់ប្រូសឹងមិនចង់បានដោយសារវាញាប់បន្តិចហើយចំពោះមួយទៀតនោះផ្ដល់ជូនចំពោះនបងម្ដងឲ្យគាត់ផ្ដល់យោបល់ម្ដងបាទ ខាងណា នៅខាងនោះមិនដែរបាទ អចាអូនដែលតែងខ្លួនស្រីហ្នឹងចាមានអីលេងគ្រាន់បើ បាទ គ្រាន់តែថាគួបផ្សំនឹងការលេងនិយាយស្ដីយើងលេងកុំឲ្យគេហៅថាប្រឹងពេកណាតាមដំណើររបស់យើងចាហើយក្មួយស្រីល្អហើយឃើញលេងឃើញឆាន់ល្អពាក្យពេចន៍និយាយអត់បានគិតដូចថាមិនកម្រងទុកមុនណាណាយើងនឹកឃើញហើយយើងថាយើងថាបានហើយប្អូនប្រុសក៏ដែលតែងស្រីក៏អញ្ចឹងដែរចាទទួលយកបានគឺថាប្រឹងប្រែបន្តិចទៀតគឺថាដឹងតែបានជោគជ័យហើយចាហើយចំណែកខាងប្អូនខាងនេះដូចថាយើងលេងកុំស្រែកពាក្យវាមានទៀបមានខ្ពស់មានល្អមានអាក្រក់មានប្រៃមានល្វីងមានជូរចត់ចាអញ្ចឹងហើយយើងត្រូវលើកដាក់តាមសាច់រឿងតាមពាក្យសម្ដីរបស់យើងចាមិនមែនពេលខឹងយើងនិយាយខឹងពេលផ្អែមគឺផ្អែមពេលល្មមគឺល្មមចាអញ្ចឹងប្រឹងប្រែបន្តិចទៀតណាអូនណាចាអរគុណច្រើន ចំពោះពាក្យពេចន៍មួយចំនួនទៀតចាក្នុងការប្រើចាសូមឲ្យចេះចងហើយយើងចេះស្រាយហើយយើងមិនត្រូវនិយាយចំចំពាក្យហ្នឹងទេព្រោះពាក្យខ្លះវាបង្ហាញនៅពាក្យអសុរោះតែគឺយើងត្រូវរកពាក្យផ្សេងឲ្យចេញជាអត្ថន័យផ្សេងយើងកុំប្រើពាក្យចំចំឃើញដូចជាបងតោចាដូចជាម៉ាយ៉យចាគឺគាត់ប្រើន័យធៀបផ្សេងដើម្បីឲ្យគាត់ស្ដាប់ទៅសើចមិនមែនប្រើពាក្យដូចចំចំចំអញ្ចឹងឯងពេលខ្លះគេអត់អាចទទួលយកពាក្យអស់ទាំងនោះបានអរគុណអញ្ចឹងបងអូនត្រូវរកគំនិតអ្វីថ្មីៗដើម្បីបង្ហាញជូនគណៈកម្មការរបស់យើងចា៎ បាទអរគុណបាទអរគុណ ចាខ្ញុំសូមផ្ញើជូនភាពសប្បាយរីករាយទាំងអស់នេះជូនដល់អ្នករោងចក្ររបស់ខ្ញុំទាំងអស់គ្នាផងដែរចាសូមអរគុណ ម្ដុំណាដែរ ម្ដុំលូ5 លូ5ចាអរគុណច្រើន ជួយយកគ្នាជួយយកគ្នា បាទអរគុណខ្ញុំជឿថាការសម្ដែងទី1ទី2គ្រាន់តែសាច់មួយជុំទេត្រូវទេដូចជានេះចុះបើខ្ញុំមានសំណពរមួយបាទឲ្យលេងរឿងខ្លីមួយខ្ញុំចាប់តួបងតោមីងយ៉យរ៉ូលីនហើយដល់ Legendra សម្ដែងតែរយៈពេល5នាទីតើអាចធ្វើឲ្យទូជនសើចបានអត់បើសិនជាព្រោះទាំងអស់គ្នាជាគណៈកម្មការក្នុងការដាក់បន្ទុកឲ្យគេបានអត់លេងឥឡូវនេះឡើងមកភ្លាមខ្ញុំឲ្យពេលតែ5នាទីអាចធ្វើឲ្យគេសើចបានអត់ឥឡូវទូជនចោលគាត់ឡើងមកអត់ចាបើចង់បាទសូមជឿទស្សនាការរយៈពេល5នាទីរវាងគណៈកម្មការរបស់យើង3នាក់ហើយនេះ Legendra តែរឿងរនឹកលោកណាសូមជឿទស្សនា សូមជើញមកយ៉យ អូខេបាទអញ្ជើញ ខ្ញុំត្រូវធ្វើតួស្រីក្មេងឯស្រីចាស់ក៏ អូនតោឥឡូវបាទអូនតោហើយនឹងមួយស្រីរលីនបាទ ឡិចគឺចង់ណាស់ឲ្យតែលេងកំប្លែង អត់ទេជាតែកំដរទស្សនិកជន តស៊ូ តស៊ូ ចង់ណាស់ឲ្យតែដល់ថ្ងៃបោកគ្រាប់បែករហូត អត់ចង់ឡើងទេព្រោះសពុតវាស្ដើងពេកចា ឡើងទៅអានេះគេហៅថាតម្រេះជីកឯង ចាចាគាត់ប៉ុណ្ណឹងសោចបាត់ឃើញហ៎ សោចអត់ទេ តាមពិតខ្ញុំមិនត្រូវកលិចទេប៉ុន្តែខ្ញុំត្រូវធ្វើស្ទាយអញ្ចឹងដើម្បីឲ្យសោចខ្ញុំ ចា ចាអូសពុតនេះប្រហែលជាចាំងជាមួយភ្លើង អញ្ជើញទៅណាលោកតាអាកំឡោះស្អាតណែ បងមកមក TV នេះគេថតកម្មវិធីនេះពេញចិត្តអត់ពាក់3អីនេះមិនតែអូនតោ អ្នកយ៉យនេះ បាទ អ្នកយ៉យគឺជាកូនរបស់ម៉ែ អូអញ្ចឹងវិញហ៎បាទ អត់ទេរាសីបែបស្រត់ចុះអំពេលហ្នឹង និយាយត្រង់មុខកូនអញ្ចឹងពលូតចោលតាំងយូរ ព្រោះវាបន់ឲ្យតែឯងតួកូនអាងវាប្រមាថកាត់ជា ចែកយ៉យកូនម៉ែ ដល់ពេលក្មួយរលីនដល់តួអីវិញបងប្រុស បងប្រុសអ្នកយ៉យ ដើម្បីស្រីហ្មងតែបើគ្នាស្លៀកពាក់ ស្រីទេចុះក្រៃរឿងកំប្លែងអី ហើយកូនណាអញ ប្លែងឲ្យផ្ទុយ ហើយទួម ឥឡូវអញ្ចេះទៅបងតោឯងជាម៉ែខ្ញុំជាប្តីត្រូវទេមិនអញ្ចឹង ត្រូវទេកូនក៏ អូកូនដែរ យ៉យ អូ ងាប់ហើយដឹងគេលេបចូលអត់ហង ហើយនេះបងប្រុស លេបចូលប្រឹងដល់យ៉យ ឈ្មោះអីឈ្មោះអាដៀង ណែចូលមកក្នុងអស់មកម៉ែគេចេញមុនណា អូម៉ែចេញមុនណា អូយចេញទៅមានលុកឈិត ឥឡូវបើម៉ែនិងកូនចេញតាណាគ្នាចេញមុនក្រោយអី មិនបាច់ទេម៉ែចេញមុនបើកផ្លូវឲ្យកូនមុនអ្វីក៏ដោយត្រូវស្ដាប់ម៉ែណាកូន ម៉ែឈ្មោះមីលុកឈិតកូនឈ្មោះមីគីមួយ ហៅម៉ែមីមីដឹងបាបទេសពថ្ងៃមានកូនពីរនិយាយទៅនឹកឃើញអកុសលកូននឹងណា ខោនិយាយអីហ្នឹង មែនលខោនិយាយទេរាយរាប់យល់ទេកូនខ្ញុំមីបងអស់មីប្អូននោះណានិយាយពីគាត់តែឃើញមុខវាចង់ក្អួតចង់ឃើញកូនខ្ញុំហ៎តិចថាឃើញមករត់ណាកុំរត់កូនខ្ញុំមិនមែនគោទេ មនុស្សចាគ្រាន់កើតចេញពីសត្វ អូយអញ្ចឹងមានតែមីងរួមអ្នកមួយសត្វ មិនមែនទេឪវាមនុស្សប៉ុន្តែខ្ញុំមើលកាតាឡុកសត្វ អូហូ អញ្ចឹងកើតមកមុខដូចសត្វទាំងពីរដឹងបាបអត់ទេកយ៉យអើយ ចិត្តជុំ កូនខ្ញុំនឹងឈ្មោះព្រោះណាកយ៉យអើកយ៉យកូនម៉ែ ចាជំរាបសួរជំរាបសួរម៉ែមុខតុង កូនណាយកូនណែកយ៉យកយ៉យ ចាការកាត់ពីម៉ែតងន់ខ្ញុំម៉ែអាសានាំខ្ញុំទៅនៅក្នុងសួនសត្វ អត់ទេ តែដឹងម៉ែប្រកាសមួយសត្វអត់ខ្ញុំអត់ទទួលដឹងដែរ ប្រកាសស្អីគាត់មើលកាត់តឡុកហ្នឹងណាដល់ចឹងអ៊ីមែលអ៊ីមែលទៅគឺមុខកូនឯងវាទៅដូចអញ្ចឹង ចាគេចេះប្រអាប់ កូនឯងអនាគតដឹងមានប្តីអត់ទេកូន ចា អនាគតដឹងមានប្តីអត់មុខអញ្ចឹងនេះ អូយឥឡូវ អាណាយក 3 4ណែហ្នឹង ងាប់ពធឲ្យទៅមានឯណាលួចលាក់ឯណាបានម៉ែមិនដឹងកូន ដឹងមុខមិនផងដែរស្គាល់គេមកពេលម៉ោង10យប់ អញ្ចឹងហ៎ ចាគេមកគេចេញទៅវិញ អញ្ចឹងមានប្តីកូនឯង7ពេក ខ្ញុំមើលគំរូមកឯងមកឯងចឹងដែរគេមកម៉ោង10យប់ដូច ចេះនិយាយឪឯងមកតែពីក្រោយទេ ម៉ែ មកពីក្រោយទេ អ ពីក្រោយផ្ទះ ក្រោយផ្ទះហ៎ ហ្នឹងហើយ ម៉ែ អឺអាឌឿន បាទ ងាប់ហើយអាឌឿន ម៉ែមានសួរម៉ែ ហើយឯងរឿងស្អីបានទៅទៅលួចសពុតណា យកសពុតយកយកសពុតខ្ញុំទៅស្លៀកម៉ែ បើឯងស្លៀកក៏វាមិនសមដែរមុខចឹងហ៎ ម៉ែបិទមាត់ណែខ្ញុំជួយជីវភាពគ្រួសារយើង និយាយឆ្អល់មុខអញទៀត ឆ្អល់មុខមីអូនតែម៉ែនៅពាំងមុខ ហ្នឹងហើយ ខ្ញុំជួយជីវភាពគ្រួសារយើងខ្ញុំមិនត្រឡក់ឆាយ៉ាំក៏ទៅប្រជុំបានលុយច្រើនណាស់ម៉ែអើយ អូយពេលពេលលក់ឆាយ៉ាំគេរាំមិនទៅរាំមិនអាបង រាំតមានភ្លេង អឺ បាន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 នឹងវិលមុខណាឥឡូវចេះណាប្អូនត្រូវការទៅផ្សារទៅសោ កាត់កាត់ អញ្ចឹងការពារប្អូនណាខ្លាចក្រែងលោប្អូនវាទៅចាប់រំលោភប្រុស ហ្នឹងហើយអូយចរាបងឯងដូចម៉ែពីក្មេងណា មុខចង់ឲ្យគេចាប់ខ្លះទៅម៉ែអើយ ហ្នឹងហើយ ដល់គេអត់ចាប់ជ្រួញប៉ុណ្ណឹង គេចាប់ម្ដងដែរស្រាប់គេថាខ្ញុំនឹងលេបរួចគេមកវត្តម៉ែវិញ មកពីអាទិត្យហ្នឹងវាពោះថ្លាន់បានលេបម៉ែរួចហ៎ អញ្ចឹងហ៎ ឲ្យគ្នាបានស្គាល់ជាតិខ្លះទៅអត់ឃើញស្គាល់ជាតិមុខឡើងជ្រួញមានទឹកអីចូលតិចតួចទៅម៉ែ ទឹកស្អី ទឹកអីថាប៊ូថកអីចឹងណាម៉ែ អត់ទៅចាក់ប៊ូថកអី ឮតែមីអូនមានអានទឹកមួយនៅខាន់ផ្សេងញ៉ែវា ឥឡូវនាំវាទៅ ចា នាំទៅណាអូយអញថោកម្លឹងម្លឹងលោកហើយណាគេក៏ដាក់តួត្រូវត្រូវមែននាំវាទៅនេះហើយអ្នកភ្លេងសើចអី កូនកូនម៉ែ ទេក្មួយតាបុយបើមិនអោយលុយមីងក៏ឲ្យចាស់អញឈប់លេងអញខ្ជិលចង់បានលុយមួយរោងហ្នឹងណាលោក អាចេះធម្មតាម្ដាយហើយនឹងកូនណាម្ដាយឯណាទៅស្អប់កូនទោះបីប្រើសម្ដីអាក្រក់គេហៅថាជេរទៅហៅមកណាកូនឮទេស្ដាប់ម៉ែណាមិនកទូច មីទៀតអា ណែកន្ទូចកូនហើយកូនហើយណែ តោះអី ចេះចេះចេះឥឡូវមិនបាច់និយាយច្រើនទេណានាំប្អូនទៅផ្សារលឺឲ្យមើលថែសារប្អូនលឺ អើយដឹងថែសារបើដឹងគ្នាមុខចឹងចាំបាច់ជួយមើលថែសារទៀតខ្ញុំដើរទៅម្នាក់ឯងក៏បានដែរ ម៉ែអភិរក្សកូនឯងដូចសត្វធាតុអញ្ចឹងណាកូន អើបើម៉ែសត្វដែរមក អើទៅ មកកោះ ម៉ែចូលផ្ទះចូលសបែងហើយ ទៅផ្សារ ថ្ងៃទៅផ្សារដល់ផ្សារហើយចាំបាច់ទៅទៅអី សុខដល់ថ្ងៃគិតថាដើរផ្សារទំនើបលេងឲ្យលោកបានជួបប្រទះស្រី ផ្សារទំនើបអីលក់តាមចៅខ្នល់ ទឹមស៊ីបងទាវឆានៅចាំខ្នល់ហើយ ស្រីស្អាតហ៎ Hi girl Hi girl Hi គេនិយាយរកខ្ញុំហ៎ និយាយរកណៃ ណអញថាមានមានមែន Hi girl គេហៅស្រីខ្ពស់ ស្រីខ្ពស់ Hi Hi នឹងខ្ពស់ អឺចិត្តស្រីប្រុសទៀបគឺថាម៉េច Short boy Short boy អូ Hi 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 boy អូចអឺ Where you from I'm from Canadian Canadian អូមកយូឌីប្រុស ខ្ញុំបងប្រុសគាត់ អូបងប្រុសអូ ដូចគ្នា មេសួរបងមេសួរ បាទ អូអូបងប្អូនបងឯងស្អាត អា អើយកហ្មងយកហ្មងឲ្យ ណែ យកមែនទេ ណាតែវាអាម៉េចបេះដូងកញ្ញែងខ្លួនហី អូបេះដូងឌឺបដាក់ពេលដែលជួបអូន វាលេបចំថ្នាំកញ្ញែងខ្លួនហី អត់ទេមើលអូនមកផ្លេចឃើញស្អាត បេះដូងក្រញែងខ្លួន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 អញក្តៅណាទៅឯងនេះថ្នាំកវីហី អូនប៉ុណ្ណឹងយកបានអត់ ហ៎ ឥឡូវចេះ ទេបើប៉ុណ្ណឹងអញយកឈួតសោះ តាមយកទុកឲ្យបងយកបងយកសាកមុនណាន់តិចហ៎មុននឹងញ៉ែប្អូនស្រីបងត្រូវឆ្លងកាត់បងសិនបងប្រុសសិនមកនេះអាបឿនិយាយថាតែគាត់ប្រាប់ថាអាចណែណែតិចគាត់ប្រាប់ថាកាលមុនណាកូនខ្ញុំចូលផ្ទប់ទឹក4ម៉ោងឥឡូវតែ2ម៉ោងឯណាគាត់តែជំរាបចឹងឯងដឹងមិនទេអីទេខ្ញុំមួយមុននឹងបានប្អូនឯងកាលមុនតាំងឥឡូវវាធូរមុនបានប្អូនបងកាត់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 ម៉ែនេះដូចឆ្លាស់កាត់កាត់កាត់ Hello អេអូមែនតែនហើយអាអូយកោបឯកោបកោបឯកោបម៉េះកោបឯកោបម៉េះមើលកូនកូនណាស្អុយឯងងោងមកអុយងោងមកមែនមិនកោមិនបើជីអូមកដល់ព្រមពីអាទិត្យណាចាឥឡូវបានហើយគេកំណត់មិន5នាទីមិនចូលដល់7នាទីចូល10នាទីអត់ទេមកពីពិធីករឡៃផ្លឹកយើងហ្នឹងហើយចាយើងតែលេងពេកអត់បានទេជួយសបាយអត់ពិធីសបាយតែដៃមួយដល់គ្នាអត់ទេមិញពិធីករមិញបើអត់មិញឡៃផ្លឹកមើលយើងបើយើងអត់ឈប់ទេអាចយកផ្លឹកដល់ណាយើងអង្គុយឲ្យបាត់ពិធីករពិធីការនេះមិញផ្លឹកប៉ុន្មានថ្ងៃហីមកចុកជើងពេកច្រើនណាផ្លឹកច្រើនថ្ងៃហ៎តែប៉ុន្មានមកបើផ្លឹកមួយថ្ងៃទៅដល់ផ្លឹកអត់មានណាបាក់លុយមួយថ្ងៃអញ្ចឹងកុំឲ្យផ្លឹកលុយលុយរីណាហើយមកពេកអត់តតចាអរគុណកណ្ដាលចាអរគុណណាស់អូអើយអូនអូនហាមិនមីបងអើយតែមើលទៅបាទដូច្នេះយើងចង់ផ្ដាំផ្ញើរជុំនឹងរត់អត់រួចទេហងបេក្ខជននៃការសម្ដែងរបស់យើងថាគួរតែលេងអ្វីបើថាមិនបាច់ចំណាយពេលវេលាច្រើនត្រូវតែចំណាយពេលមួយដែលសមរម្យប៉ុន្តែផ្ដល់នូវភាពសប្បាយរីករាយជូនដល់ទស្សនិកជនរបស់យើងជាពិសេសគឺយើងត្រូវគេថា control បាទគឺអារម្មណ៍របស់ទស្សនិកជននៅក្នុង studio នេះឲ្យគាត់សើចសប្បាយជាមួយនឹងកម្មវិធីរបស់យើងប៉ុន្តែទោះបីជាលេងរយៈពេលខ្លីក៏ដោយខ្សែរឿងត្រូវតែឲ្យគេយល់ន័យចានេះជាគន្លឹះសម្រាប់បងប្អូនបេក្ខជននៅវគ្គក្រោយជាបន្តទៀតបាទអញ្ញាសម្រាប់ pleasant ព្រានទាំង3បានដើរចូលមកបង្ខំហើយខាងស្រីដូចមានព្រឺសោះចឹងគឺជាកាងបើខាងស្រីទៀតទុកជាខាងប្រុសទៀតគឺអីយិនលើពីក្រោយខ្នងខាងប្រុសទុកស្រីនេះអញវិញជាអូខាងស្រីនឹងជើងខ្ពស់ដែរចូលវិញ